ឥឡូវនេះលោកអ្នកអាចដាក់ប្រាក់ចូលទៅក្នុងគណនីជួញដូរបានយ៉ាងងាយស្រួលតាមរយៈកម្មវិធី CSC Trade ចំនួនទី2ជាមួយនឹងការរចនារូបរាងថ្មីប្លែកកាន់តែទំនើបជំហានដំបូងសូមចូលទៅកាន់ទំព័រដើមរួចចុចលើប៊ូតុងដាក់ប្រាក់សូមអ្នកអានទៅលើលក្ខខណ្ឌនៃការដាក់ប្រាក់រួចចុចទីក្នុងប្រអប់និងចុចលើប៊ូតុងបញ្ជាក់ចូលដល់ទំព័រមួយនេះលោកអ្នកអាចធ្វើការជ្រើសរើសទៅលើ1មុខងារ KHQR 2មុខងារទូទាត់ដោយគ្រាន់តែបញ្ចូលចំនួនទឹកប្រាក់នៅក្នុង app ធនាគារតែម្ដង3មុខងារផ្ទេរប្រាក់តាមរយៈ app ធនាគារដោយវិនិយោគិនងាយស្រួលក្នុងការស្វែងរកមុខងារផ្ទេរប្រាក់តាមរយៈ CSC Trade ប្រសិនបើលោកអ្នកចង់ដាក់ប្រាក់តាមរយៈ KHQR សូមចុចលើមុខងារ KHQR ចូលដល់ទំព័រមួយនេះសូមអ្នកបំពេញចំនួនទឹកប្រាក់ដែលលោកអ្នកចង់ដាក់ស្នើរួចចុចលើប៊ូតុងបន្ទាប់នោះអ្នកនឹងទទួលបានរូបភាព KHQR ដោយ KHQR នេះមានសុពលភាពត្រឹមតែ5នាទីសូមធ្វើការថតទុកបន្ទាប់មកសូមចូលទៅកាន់ app ធនាគារដើម្បីធ្វើការ scan KHQR មួយនេះសូមពិនិត្យលើចំនួនទឹកប្រាក់និងចុចលើប៊ូតុងបញ្ជាក់បន្ទាប់ពីការ scan KHQR បានរួចរាល់សូមអ្នកចូលទៅកាន់កម្មវិធី CSC Trade នោះអ្នកនឹងទទួលបានសារបញ្ជាក់ថាលោកអ្នកបានដាក់ប្រាក់ចូលទៅក្នុងគណនីជួញដូរបានជោគជ័យហើយអ្នកក៏អាចពិនិត្យទៅលើមេនុយសមតុល្យអំពីការដាក់ប្រាក់របស់លោកអ្នកចូលទៅកាន់គណនីជួញដូរផងដែរ។